្នុងបិដកលេខ51អង្គុត្រនិកាយទេសកនិបាតតតិយបណ្ណាសកៈនៅក្នុងសមណសញ្ញាវៈវណ្ណនីទី1ដែលព្រះសូត្រទី1ត្រូវសិក្សាមានឈ្មោះថាសមណសញ្ញាដែលមានអក្សរសមណសញោជញោដាស្រាសមណសញ្ញាសូត្រទី1ដែលមាននៅក្នុងទំព័រលេខ1គ្នាបលេខ1ដែលមានបាលីថាទេសោភិក្ខវេសមណសញ្ញាភាវិតាពហុលីកតាសត្តធម្មេបរិពរេតិកតមាទេសោវេវណ្ណិយមហេអច្ឈុបកតោបរុបដិពន្ធាមេជីវិកោអញ្ញោមេអាកបោករណយោមនីភិក្ខុទាំងឡាយសមណសញ្ញាសេចក្តីសម្គាល់របស់សាមណេរ3យ៉ាងដែលភិក្ខុបានចម្រើនហើយបានធ្វើឲ្យច្រើនហើយរមែងយ៉ាងធម៌7ប្រការឲ្យពេញលែងបាន3យ៉ាងតើអ្វីខ្លះគឺបព្វជិតគប្បីពិចារណារឿយរឿយថាអាត្មាអញនេះកាន់យកនៅភេទផ្សេងអំពីភេទរបស់ក្រហមមួយការប្រព្រឹត្តចិញ្ចឹមជីវិតរបស់អាត្មាអញរមែងប្រព្រឹត្តជាប់ដោយបុគ្គលដទៃមួយអាត្មាអញគប្បីធ្វើអកប្បកិរិយាផ្សេងអំពីក្រហមមួយមនីភិក្ខុទាំងឡាយសមណសញ្ញា3យ៉ាងនេះឯងដែលភិក្ខុបានចម្រើនហើយបានធ្វើឲ្យច្រើនហើយរមែងញ៉ាំងធម៌7ប្រការឲ្យពេញលែងបានធម៌7ប្រការតើអ្វីខ្លះគឺភិក្ខុជាអ្នកធ្វើរឿយរឿយជានិច្ចប្រព្រឹត្តមិនដាច់ក្នុងសិលទាំងឡាយមួយជាអ្នកមិនមានសេចក្តីលោភជាអ្នកមិនមានសេចក្តីលោភមួយជាអ្នកមិនបៀតបៀនមួយជាអ្នកមិនមើលងាយគេមួយជាអ្នកមានសេចក្តីប្រាថ្នាក្នុងសិក្ខាមួយភិក្ខុនោះមានសេចក្តីយល់ថានេះជាប្រយោជន៍ក្នុងជីវិតបរិខារទាំងឡាយមួយក្នុងជីវិតបរិខារទាំងឡាយមួយជាអ្នកប្រារព្ធនៅព្យាយាមមួយមនីភិក្ខុទាំងឡាយសមណសញ្ញា3យ៉ាងនេះឯងដែលភិក្ខុបានចម្រើនហើយបានធ្វើឲ្យច្រើនហើយរមែងញ៉ាំងធម៌7ប្រការនេះឲ្យពេញលែងបានសូមអនុមោទនាគណាទានសូមអនុមោទនាសេចក្តីក្នុងព្រះបាលីអធកថាសមណសញ្ញាសូត្រទី1ភិក្ខុចម្រើនសមណសញ្ញា3ប្រការរមែងញ៉ាំងធម៌7ប្រការឲ្យបរិបូរណ៍គ្នាលេខ1បទថាសមណសញ្ញាបានដល់សេចក្តីសម្គាល់ដែលកើតឡើងដល់សមណទាំងឡាយបទថាសតតការីជាអ្នកមានប្រក្រតីធ្វើជាប់តគ្នាបានដល់ធ្វើមិនមានចន្លោះបុតថាអព្យាបច្ឆោជាអ្នកមិនព្យាបាទបានដល់គ្មានទុកបុតថាអិច្ចតថន្តេសៈហោតេជាអ្នកមានការពិចារណាថាបច្ច័យទាំងនេះមានប្រយោជន៍ដូច្នេះហើយទើបបរិភពសេចក្តីថាសមណសញ្ញារមែងមានដល់ភិក្ខុនោះក្នុងបច្ច័យជាគ្រឿងចិញ្ចឹមជីវិតយ៉ាងនេះថាទាំងនេះជាបច្ច័យដើម្បីវត្ថុនេះអធិប្បាយថាភិក្ខុបរិភពបច្ច័យដែលពិចារណាហើយចប់អត្ថកថាសមណសញ្ញាសូត្រទី1សូមអនុមោទនា